น้องนี่ធ្វើដំណើរទៅដាំក្រៅរងឲ្យបងប្អូនតកែខ្ញុំឲ្យដាំហាលវាលដើរឆ្លងកាត់រងហ្នឹងទេហើយបើកំឡោះនេះគេញញឹមហ្នឹងដើរតាមចឹងដើរតាមរងទៅក្រោយចូលតាមរងបងប្អូនចូលទៅគឺនេះបន្លែពួកខ្ញុំដាំឲ្យមុនអូតកែតាមិនតកែព្រួយទឹកណាមិនដាំមិនទឹកចាញ់បន្តិចហ្នឹងដើរឆ្លងកាត់រងហ្នឹងដើម្បីយើងធ្វើដំណើរទៅដាំនៅហាលវាលខាងក្រោយដំណើរទៅจะដល់ទីកន្លែងដាំហើយបងប្អូននេះដល់ទីលានហើយដល់ទីលានប្រកួតហើយហ្នឹងហាលវាលហ្នឹងតើកាខ្ញុំឲ្យដាំពីមុនគាត់ធ្លាប់ដាំយូរហើយប៉ុន្តែគាត់ខានដាំដល់2 3ឆ្នាំហើយចាប់ដាំសារជាថ្មីបងប្អូនយើងចិត្តដល់ចូលធ្វើការបងប្អូនរងចាំកូនខ្ញុំមកដាំនៅអូនោះប្រុសកំពុងតែជញ្ជូនកូនគាត់ជីកបន្លាយទឹកម្សិលមិញបងប្អូនឥឡូវគាត់រុញតាមបន្លាយទឹកហ្នឹងហ្មងគេនាំគ្នាជញ្ជូនកូនមករកកន្លែងរុញឆ្លងអត់រួចអត់មានអីឆ្លងកាត់ចឹងហើយមានតែធ្វើអញ្ចឹងនឹងឯងគិតមកចាំមើលគេថាគេរុញទៅអញ្ចឹងមែនយ៉ាគេរុញទៅតាមហ្នឹងអញ្ចឹងហើយខាងនោះគេរុញទៅខាងនោះទៅគេចែកផ្លូវគ្នាដើរយើងបែកជិះគ្នាចាស់បងទៅត្បូងអូនទៅជើងនេះមកទេសទៀតហើយបងប្អូនកំឡោះសង្ហាអូចូលចាំមើលគេចូលយ៉ាងម៉េចអត់តខេការងារល្ងាចនេះបងប្អូនរសៀលនេះគឺតកែឲ្យដាំក្រៅរងបងប្អូនដាំហាលវាលធ្វើសាឡាត់កាត់បងប្អូនអើយកំសាន្តអារម្មណ៍ជាមួយនឹងការដាំសាឡាត់ហាលវាលបងប្អូនអត់មានហាវអត់មានដបូលមានអីទេគឺដាំហាលវាលចឹងត្មងការងារកន្លែងខ្ញុំគេតទៅយកបាញ់ទឹកនៅហាលវាលបងប្អូនគេតបែបហ្នឹងហើយកន្លែងខ្ញុំឥឡូវនេះតកែដាំសាឡាត់ហាលវាលដែរអញ្ចឹងគាត់ឲ្យប្រុសគាត់ដើរតទៅយកទឹកបងប្អូនសោកអញ្ចឹងមើលស្នាដៃគាត់ធ្វើអ្នកមកថ្មីបងប្អូនហើយគាត់មិនទាន់ដឹងការងារគាត់ដាំនោះគាត់ដាំអាប្រឡោះញូចមកកញ្ចប់នោះក៏គាត់ដាំដែរអត់ដឹងការងារដែរតែគាត់ដាំហាវាបាត់ដល់ហើយមែនទេអត់ដឹងការងារអញ្ចឹងហើយគាត់ដាំឡើងហ្នឹង